បាទសូមគោរពនឹងជម្រាបសួរតពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ព្រៃដៃមានអត្ថបទព័ត៌មានមួយសម្រាប់ចែកជូនបងប្អូនទស្សនាកំសាន្តតែមានចំណងជើងថាសូមជួយសេឲ្យដល់ឪពុកម្ដាយទាំងអស់គ្នាបាទក្មេងអាយុ11ខែម្ដាយឲ្យញ៉ាំបបរសាច់បាទបានប្រមាណម៉ាត់ក៏យំហើយក្អួតបបរចេញមកលាយជាមួយឈាមតិចតិចស្មានតែឆ្លាក់ឆ្អឹងតាមប៉ិតដោយសាររបស់នេះសោះបាទមុននឹងបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទយោងតាមប្រភព Bin Rosalin បានចែករំលែកឲ្យដឹងថាក្មេងអាយុ11ខែម្ដាយឲ្យញ៉ាំបបរសាច់បាទបានប៉ុន្មានម៉ាត់ក៏យំហើយក្អួតមកចេញបបរមកលាយជាមួយឈាមតិចតិចឪពុកម្ដាយគិតថាកូនឆ្លាក់ឆ្អឹងក៏យកតប៉ែតបាទខាងត្រចៀកច្រមុះបំពង់កប៉ែតឆ្លោះបាទទៅឃើញវត្ថុរឹងម្យ៉ាងប្រវែង2សង់ទីម៉ែត្រកំពុងដោត2ភា3ចូលក្នុងបំពង់កខាងក្រោមហើយវត្ថុនោះមិនមែនជាឆ្អឹងទេតែវាជាលោហៈដែលកន្ត្រងច្រោះបបោដែលម្ដាយប្រានោះបាទនេះគ្រាន់តែជាការចែករំលែកដល់អ្នកម្ដាយគ្រប់រូបបាទទុកជាបទពិសោធន៍ចូលប្រុងប្រយ័ត្នកុំឲ្យរឿងងាយៗជុំវិញខ្លួនយើងខ្លាចជាបញ្ហាចំពោះកូនតូចណាស់តោះស្រង់ចេញពីភេកពេទ្យនៃប្រទេសវៀតណាមសូមប្រិមិត្តបាទជួយ share ឲ្យដល់ឪពុកម្ដាយទាំងអស់គ្នាផងដើម្បីទុកជាមេរៀនកុំឲ្យមានការធ្វេសប្រហែសបាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណសូមគោរពលា